មុនត្រឡប់ទៅវិញណាទូកនេះវាដាក់ឲ្យស្រួលបួ30អង្គចំណុះហ្នឹង30អង្គបើដាក់ពេញណាហើយនេះសាជំនាញលោកអាចបើថាលិចទូកដាល់ទលីអីលោកចេះហែលទឹកគ្រប់អង្គទាំងអស់ណាព្រោះលោកមានបទពិសោធន៍ខ្លះធ្លាប់លិចទូកដាល់ទលីលោកហែលបានសម្រេចផងលោកដោយសវត្ថិភាពអត់សវត្ថិភាពតបាទេលិចទឹកអស់លេងណាតើតឡប់ទៅវត្តវិញណាមកដាក់តឡាំងលើគោកមកមកមកដល់វត្តវិញយកមកជួយយកគ្នាមកអ
ក៏ផ្លោកណែនឥឡូវចេញចូលទៀតណា